ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាយើងទាំងអស់គ្នាបានដឹងហើយថានេះគេហៅថាជំងឺដូចប្រភេទជំងឺផ្ដាសាយបាទកូវីដហ្នឹងបាទផ្ដាសាយនេះគ្រោះថ្នាក់បណ្ដាលឲ្យស្លាប់ភ្លាមៗដែលវាអាចនឹងងាយរាលដាលហើយមិនមានរោគសញ្ញាអ្វីជាក់លាក់ច្បាស់លាស់នោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយរោគសញ្ញារបស់វាគឺមានលក្ខណៈដូចជាជំងឺផ្ដាសាយធម្មតាដែលមិនមានថ្នាំព្យាបាលតតែសោះបាទហើយវារស់នេះគឺស្រដៀងគ្នាទៅនឹងជំងឺមួយដែលបានផ្ទុះឡើងកាលពីប្រមាណឆ្នាំកន្លងទៅលោកស្រីគឺជំងឺសាលោកកែយុបាទគេហៅថាសានោះដែលបណ្ដាលឲ្យមានជាការរលាកផ្លូវដង្ហើមកាលពីឆ្នាំ2003ដែលបណ្ដាលឲ្យមនុស្សស្លាប់រហូតដល់ជិត 1,000 នាក់ឯណោះអស់លោកស្រីហើយជំងឺផ្ដាសាយកូវីដនេះគឺឆ្លងរាលដាលតាមផ្លូវដង្ហើមហើយនឹងផ្លូវផ្សេងទៀតដែលភាគច្រើនគឺបណ្ដាលមកអ្នកជំងឺក្អកធ្វើឲ្យរាលដាល virus ទៅក្នុងខ្យល់ដែលស្ថិតក្នុងចម្ងាយ3ម៉ែត្រហើយចាប់ដៃប៉ះពាល់ជាមួយអ្នកមានជំងឺនឹងគឺបានឆ្លងនៅ virus នេះហើយមួយទៀតនោះតាមច្រមុះភ្នែកមាត់អីកាលណាយើងប៉ះជាមួយគ្នាទៅគឺវាឆ្លងហើយរោគសញ្ញាអលូលូស្រីมันខុសពីគ្រុនជំងឺគ្រុនផ្ដាសាយដែលយើងនិយាយថាគ្រុនក្តៅនោះបាទក្អកពិបាកដកដង្ហើមពេលខ្លះនឹងរាករូសឈឺពោះបាទក្មួខ្មាញ់ក្នុងពោះប៉ុន្តែយ៉ាងណាក៏ដោយករណីធ្ងន់ធ្ងរគឺថាជំងឺនេះអាចឆ្លងតាមផ្លូវដង្ហើមស្រួចស្រាលដោយឈានទៅដល់ការរលាកសួតណាហើយវិវត្តជាជំងឺដែលខ្លាំងបំផុតធ្ងន់ធ្ងររហូតដល់ស្លាប់នោះគឺចន្លោះពី2ទៅ14ថ្ងៃបន្ទាប់ពីឆ្លងវីរុសនេះតែម្ដងអស់លោកស្រីបាទ